ចឹងបានផ្ដើមពីខ្លួនឯងព្រះអង្គឲ្យតាមដានចិត្តខ្លួនឯងហ្នឹងដល់ពេលតាមដានចិត្តខ្លួនឯងឃើញថាវាតឹងចិត្តនេះតឹងណាងាយគ្រប់គ្រងវាបានទេដល់អញ្ចឹងទៅវាបន្ថយទៅអាគ្រប់គ្រងចិត្តគេនោះហើយយើងចង់ឲ្យគេដូចយើងអត់មិនបើអាចិត្តយើងនេះយើងគ្រងវាមិនបានបងណាអញ្ចឹងវាធូរហើយចឹងបានព្រះអង្គសំដែងថាចិត្តហ្នឹងផន្តនឹងចៈបលាំងចិត្តតាំងទុនវេរិយំចិត្តនេះវាកម្រើកញាប់ញ័រលំបាកទូនមាននៅមិនស្ងៀមដូចត្រីដែលយើងចាប់ពីក្នុងទឹកបោះទៅលើគោកត្រីវានៅក្នុងទឹកវាវាហែលសบายធម្មតារបស់វាដល់យើងចាប់បោះទៅលើគោកត្រីណាដែលជានៅស្ងៀមវាមិនលោតភ្លេបផ្លាប់ភ្លេបផ្លាប់ភ្លេបផ្លាប់មិនចឹងនឹងវាមានអារម្មណ៍ថាវាពិបាកព្រោះវាធ្លាប់នៅក្នុងទឹកហ៎ដល់យើងចាប់ទៅដាក់លើគោកប្រកាសជាវារើបំរាស់ប៉ុន្តែបើទុកយូរបន្តិចវាខ្សោយដូចការអប់រំចិត្តចឹងដែរដំបូងចាប់ចិត្តយកមកក្រងងាយទេប៉ុន្តែពេលយូរថ្នាក់ទៅវាខ្សោយដូចត្រីវាទោះបីចង់រើលែងរួចហ្នឹងហើយណាប៉ុន្តែដំបូងអ្នកណែដូចណាទេស្ដាប់ទៅដឹងហើយតែដឹងហើយតែសិតតែអញ្ចឹងទាំងអស់យើងព្រះអង្គប្រៀបនឹងថាវាត្រូវត្រូវយើងគិតមើលថាត្រីដែលវានៅក្នុងទឹកវាហែលសบายទៅតាមទំនឹងចិត្តរបស់វាវាហែលទៅណាក៏បានអញ្ចឹងវាអត់ជ្រួលច្បល់អីទេវាសប្បាយហែលទៅដោយសប្បាយនឹងដូចចិត្តយើងអញ្ចឹងវាតាមអំណាចចិត្តនឹងចិត្តវាចង់ទៅណាចិត្តវាចង់ធ្វើអីហើយយើងចេះបដិសេធតាមចិត្តទេយើងគិតថាយើងបានធ្វើឲ្យយើងខ្លួនឯងសប្បាយតាមពិតអត់នឹងចាញ់បោកចិត្តណាអប់សុកគិតទៅមើលមាត់សមុទ្រតិចសិនដូចត្រីយើងវាចង់ហែលទៅនេះវាចង់ហែលទៅនោះហើយយើងស្មានថាយើងបានសប្បាយតាមពិតចាញ់បោកចិត្តទេហ្នឹងហើយចាញ់បោកលោកភៈទេណា The Four Noble Truths ហ្នឹងអើយតាមពិតហ្នឹងវាអារម្មណ៍ទាំងអស់ជារូបជាសំឡេងជាក្លិនជារសជាផលថាពៈទាំងអស់ហ្នឹងតាមន័យធម៌ហៅថាលោកាមិសៈលោកាមិសៈលោស្រអោកស្រអាមោស្រអសអានឹងកាត់បាត់មកពីលោកហើយនឹងអាមិសៈប្រែថាជាគ្រឿងបញ្ឆោតនៃលោកអត់ទេអត់មិសៈហ្នឹងអត់មានជើងសទេហ្នឹងលោកាមិសៈរូបអីហ្នឹងឧទាហរណ៍យើងធុញនឹងរូបមួយយើងចង់ទៅមើលរូបមួយអារូបនេះយើងអត់ចូលចិត្តយើងគិតថាទៅមើលរូបមួយទៀតដើម្បីឲ្យសប្បាយតាមពេលអានោះវាបញ្ឆោតយើងនេះប៉ុន្តែមើលយូរតិចធុញហើយធុញទៅមួយទៀតដែរសំឡេងអញ្ចឹងដែរនឹងក្លិនរសអីដូចគ្នាអញ្ចឹងមិនឃើញយើងគណៈយើងហូបនឹងឃើញយើងដូររសជាតិរហូតទេម្ដងចង់អានេះទៅដូចអានោះទៅហើយទីបំផុតគោលដៅនៃការហូបស្អីគេដើម្បីចិញ្ចឹមសារពាង្គកាយតែប៉ុណ្ណឹងតាទីគោលដៅនៃការបរិភោគមិនមែនឆ្ងាញ់ទេប៉ុន្តែយើងវាបើអត់ឆ្ងាញ់វាលេបវាមិនចូលអញ្ចឹងអាឆ្ងាញ់គណៈប្រឆោតអណ្ដាតឲ្យលេបចូលទេគិតមើលបើមិនចឹងព្រោះឆ្ងាញ់អត់បានចូលដល់កាពះណាឆ្ងាញ់នៅត្រឹមអណ្ដាតមែនអត់ហើយពេលឃ្លានមិនមែនអណ្ដាតអ្នកឃ្លាននៅកាពះអ្នកឃ្លានហ្នឹងប៉ុន្តែពេល
ពេលអាហារចូលទៅវាត្រូវឆ្លងកាត់អណ្ដាតអញ្ចឹងអណ្ដាតគេត្រូវការឆ្ងាញ់បានគេឲ្យចូលនឹងហើយនោះចុះអីបើមិនពិចារណាទេយើងស្មានតែយើងគ្រាន់បៅបានម្ហូបអាមចាន100ដុល្លារស្មានធ្លាប់ញោមអាម្ដាយអា BB នឹងពេញប្រើពោផងបើលឺនាំចូលទៅឆាន់អីកន្លែងភោជនីយដ្ឋានអីដូចស្អីនៅខាងត្បូងមានឯករាជ្យគេសាច់គោពីបារាំងមកគេនោះមួយចានខ្វះតែ2ដុល្លារទេ100ដុល្លារអាមេរិកមួយចានប្រហែលចំណិតជាអង្គុយមើលជាអង្គុយពិចារណាមើលណាដូចមិនដូចដល់ហើយមានអីទេដូចជាមានអីទេកន្លែងខ្លះគេដាក់សើដេញសាច់គោព្រិលតកអីណាអីថ្មអញ្ចឹងអង្គុយពិចារណាដាក់មកអាថ្មកដិបកដប់គេដាក់ស្អីរៀងដូចម្សៅធ្វើឲ្យដូចព្រិលណាថ្មជាងគឺអានេះនៅក្នុងហាងទំនើបវាជាទំនើបបើនៅក្នុងខ្ទមកាចាស់ឲ្យដាក់លឿនហ្នឹងមកបោះគូខ្ពើមហ្មងចុលមានស្អីអាកន្លែងអីអាអីសាច់គោឆ្នាំងដែកអីណាណាឡើងខ្មៅព្រីកប៉ុន្តែវានៅក្នុងហាងទំនើបវាទៅជាទំនើបអស់ទៅវាទៅជាថ្លៃអស់ទៅតែបើសិនជានៅក្នុងខ្ទមកំសត់អ្នកស្រែវិញគេខ្ពើមស៊ីណាអត់តំណងហ្នឹងអឺចូលទៅហាងជប៉ុនហាងអីមានអីឥឡូវយកស្អីយកម៉ាស៊ីនយករបស់កើតពីទឹកពីដីមកនោះទៅគួនឬក៏ឆែតដូចស្អីស្អីគេចិត្តគណធ្វើរៀងកញ្ញាងអីធ្វើដូចផ្កាអីបន្តិចឃើញសិបបឆោតទេយើងជឿថាល្អថាល្អវាល្អហើយប៉ុនគណបឆោតអារម្មណ៍របស់យើងបឆោត feeling របស់យើងនេះដើម្បីឲ្យហើយយើងគិតមើលមួយចានដដែលហ្នឹងរសជាតិដូចគ្នាដដែលហ្នឹងបើនៅខាងក្រៅយ៉ាងច្រើន10ដុល្លារចុះអស់ហើយមែនទេនឹងធ្វើឲ្យប៉និតដូចគ្នា10ដុល្លារបានណា10 20ដុល្លារអស់ហើយប៉ុន្តែអាវាបានមិនសិនតិចនោះបន្តិចទៅវាបានអាកញ្ចក់មើលទៅបន្តិចទៅអាអ្នកបំរើស្រស់នោះបន្តិចទៅឃើញសិស្សបឆោតបន្តិចហ៎ឡើងអា double triple triple ហ្នឹងហើយហ្នឹងហើយហើយអាសន្តាគារគេណាខ្លះអ្នកមានខ្លះគេដេកនៅស៊ីមរៀបមានដល់មួយយប់2 3000ដុល្លារក៏មានដែរតាមធម្មតាធ្លាប់ដឹងបងគាត់ធ្វើការនោះហ្នឹងអបើសន្តាគារលំដាប់ពិភពលោកវិញមានតែមួយយប់កន្លះលានសឹងកន្លះលានអាហ្នឹងមិនដឹងគេគិតថាម៉េចគេទេនោះអានេះយើងជាគិតរឿងមួយកាលសម័យពុទ្ធកាលសិទ្ធិម្នាក់ហ្នឹងគាត់គិតបានតែមួយចំណុចឯងគាត់គិតថាពុកម្ដាយជីដូនជីតាអញសិទ្ធិតែរហូតប៉ុន្តែងាប់ទៅអត់បានយកទៅអញត្រូវតែយកទ្រព្យទៅតាមខ្លួនអញជាងគាត់ខំហូបអាណាថ្លៃថ្លៃគាត់ធ្វើអាម្ហូបណាមួយថាស100,000ដុល្លារអឺ100,000កហបណៈហ្នឹងហើយ100,000កហបណៈហ្នឹងវាថ្លៃជាងដុល្លារទៀតណាបើគិតជាតម្លៃឥឡូវប្រហែលជាចិត្តកលាស់លានដុល្លារមកថាហ្នឹងហើយតែពេលគាត់ហូបគាត់នំអ្នកស្រុកឲ្យមកមើលអាភាពអស្ចារ្យរបស់គាត់គាត់អង្គុយហូបនៅមុខប្រាសាទហ្នឹងហើយអ្នកស្រុកឈួរថាធំមកក្លិននោះហៀទឹកមាត់
អីតែយើងយើងខណៈខណៈមើលប៉ុណ្ណឹង feeling របស់យើងយើងនឹងដូចឆោតមែនណាកាលរបស់ដាក់ទៅចំអែតកាពះហេតុបានតែប្រហែលម៉ោងចេញមកវិញសោះហ្នឹងប្រហែលម៉ោងចេញមកវិញសោះហ្នឹងប៉ុន្តែយើងស្មានតែឆោតតែសម័យហ្នឹងសម័យនេះក៏ឆោតតែខ្លះខណៈប្រគុណអាចសោះហ្នឹងទៅទិញពីសិង្ហបុរីមកសិស្សអាចារ្យមួយជាង10000ស្រុកយើងស្រុកយើងអាចារ្យប្រគុណមួយ2 30000ក៏មានដែរអីកាជូអាចវាស្រួលប៉ុណ្ណាទៅហ្នឹងហើយហើយអេបើសិនអារបស់ហ្នឹងវាបង្ហាញសាធារណៈបានទៅគ្រាន់តែអាចុអាចបិទបន្ទប់សោះហ្នឹងបើដូចជាម៉ូតូដូចជាឡានដូចជាអីយើងជិះទៅគេឃើញអាហ្នឹងគ្រាន់តិចឯអានោះថ្លៃប៉ុណ្ណាក៏ជិះអាចបិទបន្ទប់ដែរអើល្មមល្មម1000 2000នេះវាណាស់ហើយចានប្រគុណណងហើយអាហ្នឹងអាដាក់នំពេញ100ដុល្លារល្អហើយហ្នឹងចានមួយណា20រៀលហ្នឹងហើយយើងមិនថាមនុស្សវាមានរឿងឆោតច្រើនមនុស្សយើងវាមានរឿងឆោតច្រើនមែនតើអីរឿងកាលហ្នឹងដល់ពេលបរោះម្នាក់ហ្នឹងគាត់ទៅឈរមើលទៅគាត់ឃ្លានពេកគាត់ថាមកជីវិតបើមិនបានហូបអាហ្នឹងមកចាំអាយទៅដូចគ្មានន័យចង់ដឹងអារសជាតិរបស់សិទ្ធិនឹងវាល្មិចគាត់លើកដៃខ្ញុំអ្នកបំរើរបស់ទូតខ្ញុំត្រូវការអាហារនោះឯនោះលើតាអ្នកបំរើរបស់ទូតជាទូតជាទូតជាអ្នកបំរើគេស្មានតែស្ដេចណាបញ្ជូនទូតមកក៏ហៅមកណៃទូតមែនណាបាទទូតរបស់ណាទូតរបស់កាពះនឹងទូតរបស់កាពះអ្នកបំរើបកាពះកាពះវាឃ្លានវាចង់បានអាហ្នឹងបាទគេថាបើឯងចង់បរិភោគបំរើយើង3ឆ្នាំសុខចិត្តសុខចិត្តដើម្បីបានអារសជាតិនឹងម្ដងហ្នឹងណាអត់អីទេនិយាយពីទុកហើយនិយាយពីប្រកាន់មិញហ្នឹងវាបែករឿងអត់ដល់ទុក្ខសមុទយៈហ្នឹងហេតុដែលនាំឲ្យកើតទុក្ខហ្នឹងឯងហើយទុក្ខនិរោធគឺព្រះនិព្វានហើយអរិយមគ្គអង្គ8ប្រការមគ្គសច្ចៈហ្នឹងបញ្ចប់ហ្នឹងបន្តិចមានអីទៀតឧបតិនឹងវាពាក់ព័ន្ធនឹងវាមានន័យទៀតបើនិយាយពីឧបតិកិលេសផ្សេងឧបតិវិបត្តិផ្សេងអញ្ចឹងវាស្រាច់ថាតើអ្នកសួរនឹងចង់ដឹងថាឧបតិមួយណាបើឧបតិវិបាកវិបត្តិវាពាក់ព័ន្ធនឹងនិយាយរួមទៅឧបតិនឹងវានិយាយពីន័យมันល្អឧទាហរណ៍ថាសម្បត្តិរបស់មនុស្សយើងមាន4ណាមានគតិសម្បត្តិគតិសម្បត្តិហ្នឹងគឺកំណើតជាមនុស្សគតិហ្នឹងសំដៅដល់បដិសន្ធិកំណើតហើយទី2ឧបតិសម្បត្តិឧបតិសម្បត្តិហ្នឹងចង់និយាយថាមានគ្រប់ប្រដាប់ទាំងអស់
មានដៃមានជើងមានប្រាជ្ញាញាណមានអីស្អីគ្រប់រឿងហៅថាឧបតិសម្បត្តិប៉ុណ្ណឹងបោកបោកជាមួយនឹងសម្បត្តិហ្នឹងហើយអានឹងអត់តាមនិយាយតាមប្រដាប់មនុស្សនឹងគ្រប់វយវៈសពគ្រប់មិនឈួតមិនលីលាអីចឹងស្រេចលើយើងឲ្យន័យឯងបើនិយាយពីឧបតិកិលេសអានឹងសំដៅដល់កិលេសសតហ្នឹងហើយតែបើនិយាយអញ្ចឹងបានថាពាក្យវាត្រូវមើលថាតើពាក្យនឹងវាភ្ជាប់ជាមួយពាក្យអីដូចតែអង់គ្លេសអញ្ចឹងឧទាហរណ៍ថាគេឲ្យពាក្យថា get មួយ get ក្នុងខ្មែរយើងប្រែទទួលប្រែតែអីហ្នឹង get g o r g e t ហ្នឹងប៉ុន្តែដល់ពេលវាផ្សំមួយពាក្យអីផ្សេងវាទៅន័យផ្សេងហ្នឹង get over get out get in get off អញ្ចឹងវាន័យផ្សេងហ្នឹងឧបតិដូចគ្នាអញ្ចឹងត្រូវមើលថាតើបំណងនិយាយនឹងភ្ជាប់ជាមួយអីឬក៏ប្រយោគនឹងគេចង់និយាយពីអីហើយបើដាក់ថាឧបតិវិបត្តិមានន័យកើតមកពីការដៃជើងថ្លង់គូអីហ្នឹងហៅថាឧបតិវិបត្តិឃើញទេហើយបើឧបតិសម្បត្តិអាហ្នឹងពេញបរិបូរណាឧបតិកិលេសអាហ្នឹងរឿងផ្សេងមួយទៀតនឹងមានអីទេដែរកោត្រភូញានកោត្រៈនឹងប្រែថាត្រកូលភូនឹងមានន័យថាវាកើតឡើងញានដែលវាកើតឡើងប៉ុន្តែហៅថាកោត្រៈកន្លែងហ្នឹងត្រកូលវាចេះវាឆ្លងត្រកូលជាលោកយៈទៅជាត្រកូលលោកត្រៈមានត្រកូលមនុស្សហើយត្រកូលចិត្តណាត្រកូលចិត្តមាន2ត្រកូលជាលោកយៈចិត្តហើយនឹងតកូលជាលោកតរៈចិត្តនៅពេលដែលលោកតរៈចិត្តកើតឡើងមិនមែនព្រឹបត្មងទេវាមានលំនាំរបស់វាកើតឡើងវាមានបរិកម្មបរិកម្មនឹងគឺជាមហាកុសលញាណសម្បយុត្តនឹងដែលបរិកម្មទៅលើអ្វីមួយបរិកម្មមកបានឧបចារៈរួចទៅបានអនុលោមរួចទៅបានគោត្រភូរួចទៅបានមគ្គប៉ុន្តែតាំងពីឧបចារៈបរិកម្មឧបចារៈអនុលោមគោត្រភូសិតជាមហាកុសលញាណសម្យុត្តទាំងអស់រួចទៅបានមគ្គចិត្តកើតឡើង គឺចិត្តមួយដួងដែលមុនសោតាបត្តិមគ្គចិត្តកើតឡើងហ្នឹងហៅថាគោត្រភូញាណមានន័យថាចិត្តឆ្លងតកោហើយចិត្តមហាកុសលដែលមានព្រះនិព្វានជាអារម្មណ៍ហ្នឹងដូចស្គាល់ព្រះនិព្វានច្បាស់ហើយជាមហាកុសលហ្នឹងមានតែមួយដួងហ្នឹងឯងតែមួយដួងហ្នឹងឯងដបងទាំងអស់មាន3ដងគឺកោតមុនសោតាបត្តមគ្គមុនសោតាបត្តសកតិកិមគ្គមុនអនាគិមគ្គមុនអរហតមគ្គសំទោសទាំងអស់4ដងអញ្ចឹងមហាកុសលក្នុងបុគ្គលម្នាក់ដែលក្លាយទៅជាព្រះអរហន្តនឹងមានមហាកុសលឃើញព្រះនិព្វាននឹង4ដងប
ប៉ុន្តែអា3ដងក្រោយມັນហៅថាគោត្រភូទៀតទេហៅថាវោទានៈពីចិត្តភោរផង់វោទានៈហ្នឹងគ្រាន់តែជាចិត្តដែលភោរផង់ប៉ុន្តែចឹងតែអាមហាកុសលដែលមុននឹងសោតាបត្តមៈកើតឡើងហ្នឹងហៅថាគោត្រភូមានន័យថាវាឆ្លងជាតិឆ្លងពីលោកយៈទៅជាលោកុត្រៈណាជាមហាកុសលដែលឃើញច្បាស់នៅព្រះនិព្វានមុនគេច្បាស់មិនច្បាស់ដូចមគ្គចិត្តទេតែវាឃើញព្រះនិព្វានដែរមានព្រះនិព្វានជាអារម្មណ៍ដែរពីបរិកម្មអនុលោមឧបចារៈអីហ្នឹងអត់ឃើញព្រះនិព្វានទេអត់តាន់ឃើញដល់ទៅអាមុននឹងសោតាបត្តមៈកើតឡើងហ្នឹងឃើញព្រះនិព្វានជាអារម្មណ៍តែម្យ៉ាងហៅថាគោត្រភូញាណនឹងអញ្ចឹងបានយើងជាវត្ថុជននឹងណែនាថាទៅពលត្រូវនិព្វានឲ្យវាច្បាស់នោះវាអត់ទេលោកគ្រូណាក៏ដោយប៉ុន្តែគាត់ថាយើងសិក្សាទៅឧបមាថាអញ្ចេះវាមិនមែនថាមិនយល់ពីនិព្វានសោះទេដូចជាតុលាការដែលគេពូកែកាត់ក្តីវាមិនចាំបាច់ទាល់តែនៅកន្លែងកើតហេតុបានគេកាត់ក្តីត្រូវទេគេអាស្រ័យផោះតាងគេអាស្រ័យស័ក្តិសិទ្ធិហើយគេវិនិច្ឆ័យថាវាយ៉ាងម៉េចបានតែវានៅតែមិនដូចអ្នកឃើញផ្ទាល់ចឹងហ្នឹងហើយហ្នឹងចឹងអញ្ចឹងអាមហាកុសលដែលយើងសិក្សាពីនិព្វានដែលយើងជ្រះថ្លានឹងនិព្វានរាល់ថ្ងៃហ្នឹងប្រៀបដូចជាតុលាការដែលស្វែងរកផោះតាងបញ្ជាក់ថាតើស្អីជាស្អីពិតប្រាកដបានយល់យល់ខ្លះហ្នឹងហ្នឹងមានអ្នកអត្តឡាយកាលមុនធ្លាប់ប្អូនកណាគង់យូរនាំមកប្រហែលខែមុនធីតាធីតាឆ្ងល់ឆ្ងល់ថាឥឡូវបានស្ដាប់គ្រូតាម YouTube ឲ្យទៅយូរច្រើនទៅទៅពេលឥឡូវទៅពេលទៅកន្លែងហាងទៅកាន់នេះវាចេះតែឲ្យគប់ពងមាន់ក្នុងចិត្តជាគុណខ្លាចបាបអត់ថាពងមាន់មានជីវិតអត់ទេរឿងពងមាន់រាល់ថ្ងៃហ្នឹងគេចិញ្ចឹមអត់ឈ្មោលអឺវិនិច្ឆ័យទៅពីមុនមកក៏វិនិច្ឆ័យវាមិនដាច់ស្រេចដែរណាពីព្រោះវាមានកំណើតសត្វខ្លះហ្នឹងវាមានសុទ្ធមានពងដោយមិនចាំបាច់ឈ្មោលដែរឧទាហរណ៍ដូចកុកអីចឹងណាកុកខ្លះមិនកុកទាំងអស់ទេកុកខ្លះហ្នឹងមិនចាំបាច់ឈ្មោលក៏វាអាចពងបានហើយក៏កើតជាកូនបានប៉ុន្តែវាជាលក្ខណៈធម្មជាតិធម្មជាតិវាអញ្ចឹងប៉ុន្តែដល់ទៅមន់ដែលគេចិញ្ចឹមនេះវាពងអត់ឈ្មោលដែរតែជាលក្ខណៈគេបង្ខំឯងវាខុសពីលក្ខណៈធម្មជាតិអញ្ចឹងថាឲ្យវាមានជីវិតហ្នឹងដូចជារស់មិនឃើញព្រោះវាមិនដែលញាស់ផងវាមិនដែលកើតជាកូនផងហ្នឹងហើយហើយអ្នកវិន័យខ្លះទៀតក៏ថាអានឹងមានជីវិតព្រោះទុកវាអត់ស្អុយទេអារឿងអត់ស្អុយឲ្យទៅវាសបកវាចិត្តវានៅក្នុង temperature មួយដែលល្អវាអត់ស្អុយទេរបស់នោះឧទាហរណ៍ដូចត្រីខកំប៉ុងមានរស់ស្អីវាតែគេទុកល្អវាអត់ស្អុយទេតែបើប្រហោងតន្តិចវាស្អុយហ្នឹងអញ្ចឹងថ្មវិនិច្ឆ័យមើលទៅដូចអត់អីព្រោះវាខុសពីធម្មជាតិបើអាកកដែលវាលឺផ្គរលាន់ហើយវាកើតជាពងនោះអានឹងវាធម្មជាតិវាអញ្ចឹងហើយវាញាស់កូនញាស់អីធម្មតាអញ្ចឹងតែអាពងមាន់ដែលគេចិញ្ចឹម
ដែលអត់ឈ្មោលនេះអានេះវាលក្ខណៈវិទ្យាសាស្ត្រដែលធ្វើខណៈឲ្យបញ្ចេញជាសុទ្ធមកហើយរស់ជីវិតដូចមិនឃើញថ្មមើលនឹងហើយម្យ៉ាងទៀតនៅស្រុកតជាហ្នឹងគេច្រើនតែ class C ទៀតបើទោះជាមានជីវិតហ្នឹងក៏វាបាត់អស់ហើយពូពងមិនតែអាចញាស់បានវាត្រូវនៅក្នុង temperature កម្ដៅមួយដែលសមរម្យនឹងហើយពងមិនតែគេលក់ភាកច្រើនគេ class C ទុកណាដែល class C ទោះបីមានជីវិតសម្រាប់ពងមិនមែនទេហ្នឹងក៏លែងកើតដែរតែ class C ហើយវាអស់ជីវិតដែរអានឹងអាត្មាគិតថាមិនអីព្រោះបើប្រៀបប្រដូចទៅនឹងកុកហ្នឹងដូចវាមិនត្រូវសោះកុកវាលក្ខណៈធម្មជាតិវាបន្តពូជតែអញ្ចឹងអត់មានណាទៅបខំវាទេអានេះយើងបខំហ្នឹងដោយអត់មានឈ្មោលព្រោះធម្មជាតិរបស់មិនវាមានឈ្មោលជាធម្មតាណាណាតែដល់គេបខំឲ្យទៅជាអត់ឈ្មោលវិញចាវាខុសគ្នាអញ្ចឹងហើយដែលអស់ឆ្ងល់មែនទេដូចកំឡុងនិយាយមិញអញ្ចឹងគេដាក់ class A ហើយតើតា class A ហើយទូបែអាពងមន់មែនទេហ្នឹងក៏វាស្លាប់បាត់ដែរហ្នឹងណាណាតែនិយាយទៅពិបាកមកបញ្ជាក់ទៅជាកម្មអារៀងដាក់សាក់ទៅលោកចាស់ទៅដាក់ពីពូនម៉ែទៅបងគ្រូនៅខាងអាឆក់ខ្សែភ្លើងបងគ្រូហើយយើងអត់ដាក់វាបញ្ហាហើយយើងដាក់វាបញ្ហាវាអុយវាផងវាអីផងហើយច្បាប់គេយើងត្រូវដាក់ហើយទៅពេលអញ្ចឹងតែណាឲ្យដាក់នោះវាថាបើវេទនាចិត្តមែនទេហ្មងបងតែតាំងចិត្តថាដាក់ការពារទៅកណាតាំងចិត្តថាដាក់ការពាររាល់ថ្ងៃប៉ុន្តែហ្នឹងតាំងហើយប៉ុន្តែរបស់តែហើយមិនបួសហ្នឹងមានអារម្មណ៍ថាវាក៏ហើយដាក់យើងតាំងចិត្តថានេះចិត្តទៅថាយើងការពារសុខភាពថាមានបំណងចាឯងមានតាំងចិត្តចឹងហើយធ្វើម៉េចបើចឹងហើយបើយើងនិយាយមែនតែនទៅវាអត់មានរឿងអីដែលមិនប៉ះពាល់សត្វទេសំបីតបើកឡានមកហ្នឹងមិនដឹងថាកិនសម័យអស់ម៉ានទេប៉ុន្តែសុខតែចេតនាយើងអីគេចេតនាបើកឡានឬក៏ចេតនាកិនសម័យយើងរំកន្តាយើងលៀងកោដាំបាយយើងជួយការអត់ឃើញសម័យក្នុងហ្នឹងផងដាំទៅឆ្អិនអស់ព្រោះចេតនារបស់យើងអីគេអញ្ចឹងណាហ្នឹងហើយលៀងហ្នឹងហើយចេតនាយើងជាស្អីច្បាស់ហើយដូចជារឿងពេទ្យគិវកោមារភ័ទ្ធអញ្ចឹងគាត់ធ្វើពេទ្យឲ្យយកទង្កូវពីរចេញពីសិស្សរបស់ព្រះរាជាទង្កូវហ្នឹងបើវានៅក្នុងហ្នឹងវាអត់ស្លាប់ទេ
នឹងវាស៊ីខួរស្ដាច់នឹងប៉ុន្តែដល់យកចេញមកវាត្រូវអាកាសធាតុបន្តិចទៅវាងាប់បានដែរប៉ុនលោកជាអរិយបុគ្គលចេតនារបស់លោកគឺព្យាបាលរោគហើយយកមេរោគចេញប៉ុណ្្នឹងឯងយកមកនឯងរស់តាមយថាកម្មੰងឃើញទេចឹងមែនកន្លែងហ្នឹងវាទាល់តែមានបញ្ញាហ្នឹងកាត់ភឹងភឹងដែរកន្លែងខ្លះឧទាហរណ៍ដូចប្រពន្ធរបស់កុកកដាក់មិត្តចឹងបើយើងជាងកាយើងចេះតែគិតថាចេះអញ្ចោះណាវាប្រឡាក់ប្រឡោះនៅមួយគ្នាអីចឹងប្រពន្ធជាអរិយបុគ្គលយើងគិតមើលអរិយបុគ្គលសិលល្អណាប្តីទៅបោះបាញ់សត្វពេលប្តីទៅបោះបាញ់សត្វគាត់អ្នករៀបចំអីវ៉ាន់ឲ្យដូចជាបាយទឹកអីគាត់អ្នកដាំឲ្យប្តីហើយបើយើងគិតគឺនឹងងប់ហ្នឹងដូចជួក្រុមហ៊ុនគ្នាអញ្ចឹងអ្នកវិចបាយទៅបាត់អត់ទេសំខាន់គឺផ្លូវចិត្តរបស់គាត់ហ្នឹងអានឹងចែកឲ្យដាច់ឲ្យទៅហ្នឹងហ្នឹងអញ្ចឹងហើយការសាបគប់វាអញ្ចឹងប៉ុន្តែជួនកាលយើងជាឃើញរូបហ្នឹងគឺថា concept មួយឃើញដើមមួយគ្នាអញ្ចឹងសិតតែអាក្រក់ដូចគ្នាវាមិនមែនទេបើអញ្ចឹងមួយអរិយបុគ្គលមួយអ្នកព្រានប្រមាញ់យើងមើលជាប្តីជាប្រពន្ធនៅបកកើតកូនបកកើតចៅមួយគ្នាគិតមិនទៅវាអត់លាចូលគ្នាកើតទេអូយល់វាការបិទនឹងវាខុសគ្នាប៉ុន្តែគាត់ថាសម្ព័ន្ធភាពប្តីប្រពន្ធធម្មតាអញ្ចឹងបានអ្នកខ្លះថឹងហ៊ានស្ដាប់ធัวខ្លាចស្ដាប់ទៅលែងត្រូវគ្នាថាអត់ទេរឿងបាបបុណ្យនឹងផ្សេងគ្នាសុទ្ធទៅមកត្រូវហើយត្រូវហើយប៉ុន្តែណាស់ទាំងអត់យល់ទេបានជាណាស់ណាស់ហ្នឹងណាស់ហ្នឹងយកយល់ដំបងពុបសល់8ដល់សល់8លែងត្រូវគ្នាមួយប្តីហ្មងអត់ចេះសម្រួលហ្នឹងហើយនងហើយហ្នឹងហើយពាក្យថាមហាកុសលប្រកបដោយបញ្ញាហ្នឹងវាមិនមែនរឿងអីរឿងចេះដោះស្រាយជីវិតហ្នឹងណាជាងកាលអ្នកពយល់ថាមហាកុសលប្រកបដោយបញ្ញាហ្នឹងពយល់តែពេលប្រកេនទានយល់តែពេលអត់ទេពេលដោះស្រាយបញ្ហាពេលមានបញ្ហាក្នុងក្រុមគ្រួសារចេះធ្វើចិត្តយ៉ាងម៉េចចេះអីអីសិមហាកុសលទាំងអស់ដែលដោះស្រាយត្រូវហ្នឹងណាមហាកុសលដល់យកមកដាក់ក្នុងជីវិតយើងចឹងបានឃើញលំអរបស់វាបើថាលំអរតែពេលធ្វើកឋិននេះមិនស្គាល់មហាកុសលទេឧទាហរណ៍ឥឡូវកើតរឿងអីមួយក្នុងក្រុមគ្រួសារវាកើតឡើងដោយយោនិសមអ្នកសការៈគិតត្រូវគួរខឹងប៉ុន្តែអត់ខឹងវិញដោះស្រាយចេះចេះអាហ្នឹងឯងមហាកុសលដែលមករំងាប់វានោះប្រកបដោយបញ្ញានោះប៉ុន្តែមហាកុសលហងៃយើងអត់យកទៅដាក់ក្នុងគ្រួសារហងយើងទុកវត្តនោះហើយហ្នឹងហើយហ្នឹងហើយពេលដោះស្រាយដោយប្រាជ្ញាហ្នឹងឯងឧទាហរណ៍យើងមើលបារមីដល់ព្រះពោធិសត្វលោកអំសំមានសំក្នុងវត្តណាបារមីពោធិសត្វដោយទានដោយសិលដោយនេខមៈដោយបញ្ញាដោយខន្តីមាននៅតែមួយកន្លែងណា any time anywhere ហ្នឹងហើយគ្រប់ទីកន្លែងគ្រប់ពេលវេលាហ្នឹងហើយមុនមេកើតឡើងយ៉ាហ្នឹងហើយដល់វោទានអ្នកចាប់ពីសក្តិទាទៅសក្តិទាលំនាំវាដូចគ្នាអញ្ចឹងគឺ
បរិកម្មឧបចារៈអនុលោមវោទានៈសកតិគិមៈនៅកន្លែងហ្នឹងតែមិនហៅគោតភូទៀតទេឧបចារៈអនុលោមវោគោតភូអាហ្នឹងមុនសោតាហើយដល់តែមុនសកតិមុនអនាគិមុនព្រះអរហន្តហៅថាវោទានៈវាមិនឆ្លងទៀតវាធ្លាប់ទៅម្ដងហើយដឹងខ្លួនយើងនឹងជាធោះដឹងពិតឃើញពិតដោយខ្លួនឯងអត់មានគ្រូណាប្រាប់ទេអាហ្នឹងដូចគ្នានឹងឥឡូវដូចមកបញ្យលធោះអញ្ចឹងជាបញ្យលឲ្យញាតិញោមយល់ថាទៅនៅក្នុងហ្នឹងមានអីអញ្ចឹងទៅណាហ្នឹងប៉ិនដល់ពេលាមែកកើតឡើងឃើញមានតែទៅយើងបើកឲ្យមើលខ្លួនឯងហើយសួរថាបើមើលខ្លួនឯងដឹងហីដឹងថាមានអីប៉ុណ្ណាប៉ុណ្ណឹងហើយមិនគ្រូណាមកប្រាប់ថា3 4 5ឯងអត់ទេទៅប៉ុណ្ណាប៉ុណ្ណាចឹងបានអ្នកដែលឃើញធัวហើយហ្នឹងព្រះអង្គហៅថាឃើញតថាគតហ្នឹងលែងកលិកកលោកលិចកលាច់អីទៅណាបាត់ព្រោះឃើញអស់ហើយមានហៅអីហៅអរិយសច្ចៈធัวហ្នឹងហើយណាអរិយសច្ចៈធัว4ហ្នឹងឬហៅតាមបាលីមែនទេហៅចាត់អចតអរិយចតរារិយសច្ចហ្នឹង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 បាត់អស់នៅតាកណ្ណថាវារៀងយូរបន្តិចទៅវាទៅក្រោមហ្នឹងហ្នឹងផ្លិចចុះអត់អីទេព្រោះសម្រាប់តែផ្លិចហ្នឹងទោះបីឥឡូវនឹងនៅចាំតែស្រាប់ទៅផ្លិចទៀតប៉ុន្តែឧបនិស្ស័យធ្លាប់ស្ដាប់ហ្នឹងវាស្ដាប់ទៅវាឆាប់យល់ហើយធ្លាប់ស្ដាប់ហើយហ្នឹងអហើយគោត្រភូគេសុគោត្រភូញៀនណាហ្នឹងហើយបើគោត្រភូមួយទៀតនោះអាហ្នឹងពាក់ព័ន្ធមនុស្សដូចជាសង់គោត្រភូសង់ឯនោះណាអាហ្នឹងតិចទៀតទៅអស់ជីវអស់អីហើយហ្នឹងតែបើពោត្រភូញៀនដូចមកនិយាយមិញអស់វិន័យដល់ឈប់គោរពវិន័យទៅលែងស្លៀកជីវលែងអីស្លៀកដូចកុហកជាងកាលទៅយកមកពាក់តែមកកណាត់ខ្លួនធ្វើដូចអាវដូចអីនេះលោកចិនលោកអីយូរទៅយូរយូរនៅចងដៃក៏ហមឬក៏ទៅជីអីក៏សម្ដៅបើមានប្រពន្ធមានអីធម្មតាហើយក៏គ្មានអ្នកបូជាអីញ៉ៃញ៉ៃទេគោត្រពូញៀនញៀនឆ្លងតកូលហ្នឹងហើយបញ្ញាទូបញ្ញាហ្នឹងហើយអត់យើងស្ដាប់មិសតកតពុញកតពុញហ្នឹងហើយយល់បរមត្ថបន្តិចទៅសិក្សាពីបច្ចវេកណញ្ញាណ19អីទៅច្បាស់កាន់តែច្បាស់មែនតើណាហ្នឹងហើយហ្នឹងហើយបច្ចវេកណអីគេដែរអស់
បច្ចវេគណៈប្រែថាពិចារណាញៀនពិចារណាអឺបុគ្គលខ្លះមានដល់ទៅ19ខ្លះមានត្រឹមតែ12មនុស្សអឺអ្នកដែលសម្រេចគុណធម៌ហ្នឹងខ្លះលោកចេះបរិយ័តបើចេះបរិយ័តហ្នឹងញៀនមានគ្រប់តែបើមិនចេះបរិយ័តអឺដកមានដក2 4 67 19ដក7ចេញសល់12ឯងឧទាហរណ៍ថានៅពេលដែលសម្ាច់សោតាជាសោតាបានបុគ្គលហ្នឹងអូតូម៉ាទិកលីហ្នឹងញៀននឹងវាត្រូវតែមកតាមលំដាប់នៅពេលដែលសម្ាច់ជាសោតាបានបុគ្គលភ្លាមហ្នឹងបណ្ឌវិថីហ្នឹងសត្វតែជាមហាកុសលឯងមហាកុសលមហាកុសលនៅក្នុងវិថីបច្ចវេគណៈហ្នឹងក៏អាចឃើញនៅពេលជាអារម្មណ៍ដែរវាមានបើអ្នកអត់អត់ចេះបរិយ័តទេមិនឆ្លៀសក្នុងកិលេសបញ្ញត្តិទេវិចារណាតែ3វរៈឯងទី1លោកឃើញថាតើកិលេសអីដែលលោកបានលះច្បាស់មកឃើញច្បាស់ថាតើកិលេសអីខ្លះដែលលោកលះនឹងមួយវិថីមួយវរៈប៉ុនមហាកុសលញ្ញាសម្បយុត្តណាឃើញច្បាស់ដល់ទូកិលេសដែលលោកលះហើយតែដូចសោតាលោកឃើញដូចអ៊ីសាអចណែនឹងក៏វាដាច់អស់មច្ឆរិយៈនឹងក៏វាដាច់អស់មិច្ឆាទិដ្ឋិនឹងលោកដាច់អស់សីលពតបរាមាសៈដាច់អស់ឃើញច្បាស់ច្បាស់ហ្មងមិនមែនសោតយំមកនិយាយគឺឃើញទួសភាវៈតែហ្មងហ្នឹងហើយអឺថ្មច្រឡំមិញថាអ្នកដែលអានេះអ្នកដែលចេះបរិយ័តទេមិញណាទាំងអស់វាមាន5វិធ័យសម្រាប់បុគ្គល1ដូចសោតាសកទាអនាគាព្រះអរហន្ត3ខាងក្រោមមាន5វរៈ1ខាងលើមានតែ4វរៈទេអញ្ចឹង8ដង15បូកនឹង4 19ហ្នឹងប៉ុន្តែបើសិនជាបុគ្គលអត់ឆ្លៀសនៅក្នុងកិលេសបញ្ញត្តិទេលោកពិចារណា1តែ3 1ពិចារណាថានេះជាមគ្គឃើញភិមគ្គដែលលោកកើតឡើងហ្នឹងហើយមួយទៀតនេះជានិព្វាននេះជាផលមានន័យថាមួយមានអាមគ្គចិត្តដែលទៅតែកើតឡើងហ្នឹងជាអារម្មណ៍លោកស្គាល់ថាអញមគ្គចិត្តកើតឡើងបាត់មួយទៀតលោកឃើញថាបន្ទាប់ពីមគ្គហ្នឹងទៅផលចិត្តកើតឡើងហ្នឹងមួយវរៈទៀតមួយទៀតឃើញថានិព្វាននេះជានិព្វានអញ្ចឹងមាន3វរៈហើយបើសិនជាលោកឆ្លៀសនៅក្នុងកិលេសបញ្ញត្តិឆ្លៀសក្នុងបរិយ័តលោកដឹងថាកិលេសអីដែលលះដាច់នឹងមួយវរៈវិចារណាមួយវរៈហើយយកឃើញថាតើកិលេសនៅប្រមាណប្រភេទទៀតដែលនៅសល់តែបើបុគ្គលខ្លះលោកអត់ឆ្លៀសក្នុងកិលេសបញ្ញត្តិទេអត់ទេអាពីវរៈនឹងលោកអត់ចារណាទេព្រោះអត់ឆ្លៀសក្នុងកិលេសបញ្ញត្តិឧបមាថាបើតារសជាតិនៃការពលធូរនឹងដូចគ្នាទេលវៀងអ្នកឆ្លៀសក្នុងកិលេសបញ្ញត្តិនិងមិនឆ្លៀសក្នុងកិលេសបញ្ញត្តិនឹងរសជាតិដែលជាវិមុតទៅរសកលៃមគ្គកើតឡើងហ្នឹងប្រហែលគ្នាទេឧបមាដូចបងអ្នកស្លអាត្មាគ្រាន់តែឆាន់ទេហើយបងក៏ហូបហ្នឹងដែរអញ្ចឹងសួរថានៅពេលដែលដាក់ដល់អណ្ដាតដូចគ្នារសជាតិខុសគ្នាអត់ទេតែខុសត្រង់មួយដឹងថានេះផ្សំពីអីពីអីពីអីហើយមួយទៀតមិនបាច់ដឹងទេដាក់ផ្លុកយកតែហ្មង
ប៉ុន្តែរសជាតិប្រហែលគ្នាទេហ្នឹងហើយហ្នឹងហើយអឺបើយើងនិយាយមើលទៅវាតាមសម័យតាមកាលកើតជួបអ្នកមានបុណ្យច្រើនច្រើនណារបៀបថាដូចថាទឹកមួយកែវនឹងចិត្តពេញប៉ំប៉ំព្រះអង្គដាក់តន្តិចទៅវាហៀបាត់ហើយហើយយើងទៅប្រហែលតំណក់នេះដាក់ពី3ជ្រោចណាអូនដែរឧបនិស័យឧបនិស័យទាំងពីរមួយឧបនិស័យនឹងធម៌មួយឧបនិស័យនឹងបុគ្គលហ្នឹងហើយហើយអ្នកសត្វលោកត្រូវគ្នាដោយធាតយើងមើលតែប៉ុណ្ណេះដឹងហើយសូម្បីតែចំនួនយើងមកចំនួនទៅមកចំនួនណាដូចសម័យសង្គមរាស្ត្រនិយមអញ្ចឹងគ្រប់ផ្នែកសិទ្ធិក្រនបាទទាំងអស់អ្នកប្រាជ្ញទៅកើតជុំគ្នាផ្នែកសិល្បៈហ្នឹងក៏ខ្លាំងទៅផ្នែកដេញគ្រូបង្រៀនផ្នែកវិស្វកម្មផ្នែកវាមកចំនួនមកចំនួនរបស់វាអញ្ចឹងហើយដល់ពេលចំនួនយ៉ាប់ដូចយើងឥឡូវវាយ៉ាប់ទាំងអស់ទៅជ្រៀងអីក៏យ៉ាប់ទាំងអស់អ៊ីសអ៊ឺអ៊ីសអ៊ឺដូចជុះអាចអត់ចេញអីយ៉ាងណាហ្នឹងហើយនេះតាមសម័យរបស់គេហ្នឹងហើយហ្នឹងហ្នឹងយើងមើលប្រជុំជាដកមើលអឺដូចជាការព្រះអង្គកើតជាវិទុរៈបណ្ឌិតក៏លោកសំដែងធម៌លោកតែងតែបញ្យល់ចឹងទោះបីលោកអត់បួសតែលោកតែងតែបរៀនគេដល់ព្រះអង្គប្រជុំជាដកវិទុរៈហ្នឹងមកជាព្រះអង្គហើយបរិស័ទដែលស្ដាប់ការនោះមកជាបរិស័ទឥឡូវហ្នឹងជុំជុំតែគ្នាហ្នឹងទៅមួយខ្សែមួយខ្សែគេហ្នឹងអញ្ចឹងវាធ្លាប់សំបានខ្សែមួយនេះមកចេះនិយាយគ្នាស្ដាប់បានហើយដល់ពួកប្រឆាំងព្រះអង្គដូចទេវតនមានទៅប្រឆាំងឥឡូវណាប្រឆាំងតាំងយូរហ្នឹងហើយម៉េចគោតភូម៉េចគោត្រភូសង្ឃហ្នឹងអាហ្នឹងជាបុគ្គលគោត្រភូសង្ឃមានន័យថាសង្ឃនៅតែត្រកូលទេនៅតែតំណទេកាលណាតំណជាប់ជាពងថាជាអ្នកបួសត្រកូលឡើយហ្នឹងហ្នឹងហើយកាលនៅជាត្រកូលនៅជានាមថាជាលោកអញ្ចឹងណាសម្គាល់ហ្នឹងហើយអញ្ចឹងឯងអញ្ចឹងបានថាត្រូវយកអាពាក្យខាងចុងយកមកឲ្យនៃឧទាហរណ៍ដូចពាក្យថាមាក់មួយហ្នឹងមាក់មោគោជាងគោហ្នឹងបើយើងនិយាយថាមាក់មួយម៉ាត់ប្រហែលថាផ្លូវដូចផ្លូវមាក់កាំងអន្តរាមាក់គេកណ្ដាផ្លូវហ្នឹងអាមាក់គុតទេអ្នកនាំផ្លូវអាហ្នឹងសំដៅដល់ផ្លូវមែនទេដល់អរិយមាក់អត់មានអត់មានរូបមើលឃើញទេអាហ្នឹងសភាវៈធម៌សតជានាមធម៌ឃើញមើលរត់ឃើញឯហ្នឹងហើយដល់មគ្គមួយទៀតនៅក្នុងទ្វាមគ្គ30
អាហ្នឹងសំដៅដល់រឿងប្រុសស្រីផ្សេងអញ្ចឹងមិនត្រូវមើលអាពាក្យដែលវាផ្សំបើមិនអញ្ចឹងឆ្លោះគ្នាងាប់អីមាក់ខ្ញុំធ្លាប់តែប្រែងចេះខ្ញុំធ្លាប់តែប្រែងចង់ហ្នឹងហើយព្រោះភាសាវាជាបញ្ញត្តិអញ្ចឹងបានភាសាបច្ចេកទេសអង់គ្លេសនៅក្នុងច្បាប់គេប្រើផ្សេងនៅក្នុង business នៅក្នុងស្អីស្អីអាពាក្យត្រាល់ហ្នឹងគេយកន័យផ្សេងហើយដូចយើងប្រែតែមួយស្អាតដោយរឿងកផ្លែងមួយគេដាក់ចំណងជើងថាទំរំតិដឹងខ្ទេចនិយាយពីក្មេងៗអត់ចូលសាលាណាគេដើរលេងកៅសាលាហ្នឹងសង្សារគេស្រីគេសួរបង smoking ប្រែថាម៉េចបើគេគិតថា smoke ផ្សែង king ប្រែថាស្ដាច់អូអានេះស្ដាច់ផ្សែងចឹងបានប្រសូតជ្រៅដោយអាត់ពាក្យថាអាត់ហ្នឹងគឺត្រូវយល់នៃអីដែលព្រះអង្គសំដៅហើយថ្ងៃហ្នឹងជើងកាលគេចាប់កំហុសគ្នាយកតែពាក្យខាងក្រៅយកទៅចាប់ទុំខ្វះទេអ្នកចាប់ពាក្យអាត្មាយកទៅនិយាយឧទាហរណ៍អាត្មាថាពលពតប្រកែកនិយាយបយលពួកអដែងយុវជនឲ្យជឿឲ្យអីណាដល់គេចាប់គេថាហាថាពលពតប្រកែកនិយាយស្អីពលពតមានចេះនិយាយស្អីពលពតអាត្មាចង់សំដៅពាក្យថាពលពតហ្នឹងមិនមែនតែមិនសឡុតសតែមួយទេទាំងកម្មាវិបាលទាំងស្អីស្អីហ្នឹងហ៎មិនពលពតតែឯងទៅធ្វើកើតទេណាពលអាត្មាធ្លាប់ជួបដូចកងទីកងទីគាត់និយាយថាពេលគាត់នៅយុវជនហ្នឹងគាត់ថាពួកនោះប្រកែកបយលមែនបយលរឿងដែលធ្វើយ៉ាងម៉េចឲ្យទៅជាសង្គមមួយមានភាពស្មើភាពស្មើភាពស្លៀកដូចគ្នាហូបបាយមួយគ្នាគេលើកយកតែលោកសង្ឃទៅជាឧទាហរណ៍ហើយបយលសិស្សពួកនិស្សិតជឿងប់ហ្មងគេថាដើម្បីបដិវត្តយើងបើយើងមិនមាន self discipline មិនមានវិន័យសម្រាប់ខ្លួនយើងមិនបាក់យើងទេយើងធ្វើម៉េចឲ្យកូនចៅជំនាន់ក្រោយយើងរស់នៅបានសុខអីចឹងនិយាយមុំតាចំហមាត់ហ្នឹងនឹងគេថាឥឡូវលួចលោកចឹងមួយថ្ងៃលោកឆាន់តែពីរពេលទេព្រឹកបបរទៅថ្ងៃត្រង់ម្ហូបអាហារមួយពេលអីមែនតើពេលធំតែមួយអាបបរតិចតួចប៉ុន្តែលោកនៅតែមានសច្ចាធម៌ការបានច្រើនជាងយើងមើលអ្នកប្រាជ្ញសិតសង្ឃគេលើកចឹងណាគេលើកឲ្យលើកទៅលកបពកឥឡូវស្លៀកបំពាក់លោកស្លៀកតែឈុតតែមួយហើយយើងនេះមានអាក្លីមានអាវែងមានកំហំមានអសរខុនអាអស់នឹងមិនដឹងអស់ប្រមាណលានទេមួយឆ្នាំវាយើងកាត់បន្ថយមកយើងស្លៀកដូចគ្នាតែប្រមាណឆ្នាំនេះមិនសមចិត្តហ្នឹងគេញ៉េហ្នឹងហើយដូចយើងចេះតែហូបរៀងខ្លួនសម្លបើសិនជាយើងយកមកមួយផ្ទះទាំងអស់គ្នាមួយឆ្នាំទាំងអស់គ្នាវាកាត់បន្ថយហើយដល់ពេលយើងរំលែកអាឆ្នាំឆ្លងរៀងខ្លួនវាត្រូវថែមលុយម្នាក់បន្តិចចឹងបើយើងហូបរួមគ្នាដូចលោកអាកៀងពើងហូបឆានរួមគ្នាមានអស់អីបានអ្នកស្ដាំនឹងចំហមាត់ពាក្យដែលអាត្មាថាពលពតប្រកែកបយលប្រកែកហ្នឹងគឺអាត្មាចង់និយាយថាទាំងអស់ហ្នឹងប៉ុន្តែបើយើងចាប់យកពាក្យមិននិយាយពលពតប្រកែកនិយាយចុះយើងហៅថាសម័យពលពតនោះមិនវិញមានពលពតតែម្នាក់ឯណាវិញមានស្អីហ្នឹងណាដូចយើងនិយាយថាដូចយើងនិយាយថាអុយផ្ទះនេះលូឡាដល់ហើយបើយើងចាប់យកពាក្យស្គូរទេផ្ទះឯណាចេះលូឡា
គឺត្រូវសំដៅថាតើគេនិយាយនឹងន័យអីហ្នឹងហ៎មានមិនផ្ទះឯណាចេះលោឡាទេមនុស្សនៅក្នុងផ្ទះហ្នឹងវាលោឡាអត់ដូចឡានចឹងយឺឡាននេះបើកចង្ងឹងចង្អាងបើកសាហាវឡានឯណាចេះបើកអានេះបើយើងចាប់ពាក្យយកមកឆ្លោះគ្នាអីប៉ិនសំដៅថាបើគេយល់ដល់បេះដូងយើងនិយាយគេមិនចាប់ទេប៉ិនមនុស្សវាជាចាប់យល់ថាចំណុចចឹងណាហ្នឹងហើយត្រូវហើយហ្នឹងហើយមួយនៃអមមួយនៃធៀបនិយាយហើយយើងឥឡូវយើងបបាក់និយាយឲ្យអស់ពីឧទាហរណ៍យីមនុស្សផ្ទះនេះលោឡានណាវាគ្មានណានិយាយចឹងហ៎វានោះវាវែងណាដូចខ្មែរចង់និយាយពីពលពុនណាកម្មាភិបាលពលពុតប្រកែនិយាយចាំបាច់និយាយអីដល់ប៉ុណ្្នឹងពលពុតហៅតែពលពុតហ្នឹងគឺថាវាទាំងអស់ហ្នឹងបាត់ហើយហ្នឹងហើយដូចពួកពលពតអីយ៉ាងអញ្ចឹងវាទៅជាពួកវាទៅជាក្រុមបាត់ហើយវាមិនមែនណែនតែម្នាក់ទេហ្នឹងហើយហ្នឹងហ្នឹងហើយអានេះដូចមនុស្សអត់ដែលរៀនភាសាអញ្ចឹងចាប់ហ្នឹងហើយប៉ាកែដូចពួកនិយាយរឿងស្អីឧទាហរណ៍ថាកម្មវិបាលគេហ្នឹងមកដល់ឃើញគាត់ឈឺគាត់អីហ្នឹងអ្នកលើគេចុះមកគេលើកទឹកចិត្តទេថាម៉េចហើយឈឺអីហើយអត់មើលគាត់អីមិនចឹងគឺតាមមកយកទៅកន្លែងខ្ញុំដើម្បីមើលគាត់អីហ្នឹងប៉ិនយកទៅហ្នឹងមានមកវិញគេងាប់ហើយប៉ុន្តែនិយាយមុខអ្នកទាំងអស់គ្នាហ្នឹងដូចមកយកចិត្តទុកដាក់ណាស់ចឹងណាអីគាត់ឈឺមកមកឲ្យគាត់ធ្វើការធ្ងន់ម៉េចអីអីចឹងណាហើយហូបគ្រប់គ្រាន់អត់អីអីណាណីចឹងនឹងហើយអ្នកនោះជុំវិញមានដឹងហើយទៅយកទៅទៅដេកទៅ rest in peace ហ្នឹងហើយហ្នឹងហើយហ្នឹងហើយមកដល់ពុកម៉ែបងប្អូនហ្នឹងហ่ะដោះមួកដោះអីកម្មវិបាលគេហ្នឹងហ่ะហ្នឹងហ่ะអាត្មាតែនិយាយថាពលពតហ្នឹងគឺនិយាយទាំងអស់ហ្នឹងហ่ะហ្នឹងហើយពុកម៉ែបងប្អូនហើយពុកម៉ែយ៉ាងម៉េចដែរអីអីណានៃហូបគ្រប់គ្រាន់អត់អីណាហើយយើងមានហេតុថាមិនគ្រប់ណាហ្នឹងហ្នឹងហើយនឹងបើសិនជាមិនប្រកែមโนគុំទេពលពួតសម័យនឹងមានប្រាក់ខែផងហ្នឹងគាត់ប្រើមនុស្សទៅស្លាប់បាននោះរឿងខ្លាចខ្លែប៉ុន្តែមួយទៀតដែលចង់បានក្លាហាននោះឲ្យតែលើករឿងក្លាហានស្នេហាជាតិក្លាហានស្នេហាជាតិហ្នឹងទៅរហូតដល់ម៉ែឪក៏សមមិត្តទាំងអស់អត់មានម៉ែឪបងប្អូនក្រៅពីសមមិត្តខ្មាំងហើយមិត្តប៉ុណ្ណឹងហើយបើមិនប្រកែមโนគមចាក់មកចូលហ្នឹងអូសមតុនវិជ្ជាលង្ការដែលខ្ញុំកណ្ដាលនៅរៀនលីសេខ្ទង់ម
ាងឆ្នាំ60ជាងកាលាគ្រូបង្រៀនខ្មែរម្ចាស់ខ្មែរមកបកែងនិយាយណាស់ទីមួយនឹងហើយហើយពួកយើងតាមឲ្យខ្លះទៅបានគេចាំគាត់មិនសិនដំណៀកការខ្មែរផងនិយាយកែមិនតែនិយាយនឹងហើយតែដឹងរឿងហ្នឹងដឹងពីកងទីគាត់នៅនៅសម័យហ្នឹងគាត់អ្នករៀនណាហើយគាត់ថាងនិយាយប្រាប់ពួកនិស្សិតហ្នឹងគឺថាចូលផ្លុកស្ដាប់ទូអស់ចាហ្មងយកទៅធួប្រែយកមកនិយាយយកពីសាមគ្គីយករបៀបលោករស់អីទីផុតមែនស៊ីបាយរួមលៀកពាក់ដូចគ្នាស៊ីបាយរួមធ្វើការរួមគ្នាអស់មានរបស់កម្មសិទ្ធិគឺរបស់រួមដូចលោកដែរឃើញទេចឹងມັນស្អីក៏ដោយវាដូចអាវុធមុខពីរចឹងស្រេចតែគេប្រើទេគេយកធោះព្រះយកទៅប្រើបើប្រើក្នុងន័យល្អគឺល្អដូចថ្នាំពេទ្យចឹងលេបឲ្យច្រើនតិចពុលងាប់លើលេបមិនត្រូវតាមអាដេញវិជ្ជាបញ្ជានឹងមានអីទេអស់ហ៎